Hello សួស្តីទៅកាន់បងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KROMA App នៃ Online Theory បងប្អូនទាំងគ្នាអូខេថ្ងៃនេះដែរខ្ញុំមានជាមួយនឹងវីដេអូ update ជាមួយនឹងកម្មវិធីខ្មែរកម្មវិធី App Note បងប្អូនទាំងគ្នាដោយសារតែហេតុអីបានខ្ញុំ update ជាមួយនឹងវីដេអូហ្នឹងដោយសារជាមួយនឹង App Note គឺគេបានបន្ថែមនៅមុខងារដែលពិសេសសម្រាប់បងប្អូនទាំងគ្នាដែលគាត់ទើបតែចូលលេងឬក៏អ្នកចាស់ដែលគាត់មិនទាន់ដឹងជាមួយនឹង App Note ចឹងណាហ្នឹងហើយដែលគាត់មិនទាន់ដឹងជាមួយនឹង App Note ដែលមានមុខងារថ្មីមួយទៀតដែល free event ជូនបងប្អូនទាំងគ្នាដោយមិនអស់លុយសំបីតែមួយកាក់មួយសែនហ្នឹងហើយគ្រាន់តែបងប្អូនទាំងគ្នាចេញតែថ្លៃសេវានៃការដឹកទំនិញរបស់បងប្អូនទាំងគ្នាបានកំងហ្នឹងជាការស្រេចបងប្អូនទាំងគ្នាអូខេហ្នឹងហើយបើសិនជាបងប្អូនទាំងគ្នាចាប់អារម្មណ៍ឬក៏ចង់ទទួលបាន event មួយហ្នឹងគឺខ្ញុំបានទទួលបានហើយបងប្អូនទាំងគ្នាបានខ្ញុំចេញវីដេអូបង្ហាញទៅកាន់បងប្អូនទាំងគ្នាអូខេដោយសារតែខ្ញុំបានកំងគឺខ្ញុំអត់អស់ថ្លៃសេវាលុយថ្លៃកំងសំបីតែ100បងប្អូនទាំងគ្នាខ្ញុំអស់តែថ្លៃសេវាគឺខ្ញុំនៅភ្នំពេញគឺខ្ញុំអស់1ដុល្លារទៅតាមខេតប្រហែលជា2ដុល្លារអីវ៉ាន់ហ្នឹងគឺបងប្អូនទាំងគ្នានៅពេលដែលបងប្អូនទាំងគ្នាកំងគឺខាងក្រុមហ៊ុនគេនឹងតាក់ទងទៅខាងបងប្អូនអញ្ចឹងណាអូខេតែឥឡូវយើងកុំឲ្យខាត់ពេលវេលាយូរសម្រាប់អ្នកដែលចូលចិត្តមកកាន់ Channel ខ្ញុំកុំភ្លេចជួយចុចប៊ូតុង Subscribe ជួយ Like ជួយ Share នៅវីដេអូមួយនេះដើម្បីឲ្យបានដឹងទៅដល់បងប្អូនទាំងគ្នាដែលគាត់កំពុងលេងជាមួយនឹងកម្មវិធី App Note អញ្ចឹងណាអូខេចឹងបងប្អូនទាំងគ្នាអាចធ្វើការចូលទៅកាន់ Play Store សម្រាប់អ្នកថ្មីហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចចុចទៅកាន់ Play Store ស៊ើឈ្មោះកម្មវិធី App Note ហ្នឹងទៅគ្រាន់តែយើងអានព័ត៌មានឲ្យមើលជាមួយវីដេអូយើងទទួលបានលុយហើយអាចដកលុយតាមរយៈ AVA ហ្នឹងហើយចឹងគឺបងប្អូនទាំងគ្នាអាចធ្វើការលេងបានចឹងណាតែឥឡូវយើងកុំឲ្យខាត់ពេលវេលាបងប្អូនទាំងគ្នាយូរហ្នឹងហើយចឹងបងប្អូនទាំងគ្នាហ្នឹងហើយជាស្រ័យគឺបងប្អូនទាំងគ្នាដបងគឺបងប្អូនទាំងគ្នាមកទម្រង់ Home មួយហ្នឹងហើយសម្រាប់អ្នកដែលថ្មីគាត់មិនទាន់បានចោះឈ្មោះខ្ញុំប្រាប់ព្រឹកសិនមុននឹងចូលទៅទទួលបានអីវ៉ាន់ហ្វ្រីហ្នឹងនឹងការប្រាប់យកអីវ៉ាន់ហ្វ្រីអញ្ចឹងណាបងប្អូនទាំងគ្នាចុចកន្លែងរូបមនុស្សនៅខាងក្រោមគេមកអស់ឃើញពាក្យថារបស់ខ្ញុំហ្នឹងអូខេបងប្អូនទាំងគ្នាសម្រាប់អ្នកថ្មីគឺគាត់ត្រូវតែធ្វើការនេះចោះឈ្មោះនៅចំណុចខាងលើនេះគាត់ថាបងប្អូនទាំងគ្នាដាក់ជាមួយនឹងលេខទូរស័ព្ទដៃដែលបងប្អូនទាំងគ្នាមិនដែលប្រើជាមួយនឹងកម្មវិធីហ្នឹងហើយបងប្អូនទាំងគ្នាដាក់លេខហើយបងប្អូនទាំងគ្នាចុចដើម្បីយកទទួលយកកូដចឹងណាដោយសារខ្ញុំអត់បានបង្ហាញបងប្អូនទាំងគ្នាក្បោះក្បាយទេគាត់នេះគឺជាវីដេអូនៃអាប់ដេតនៅមុខងារដែលពិសេសមួយសម្រាប់free one ជូនបងប្អូនទាំងគ្នាជាមួយនឹង App Note ចឹងណាដោយសារ App Note គាត់បាន support ជាមួយនឹងកម្មវិធីដូចជាខ្មែរមួយហើយកម្មវិធីហ្នឹងគឺមានលក់អីវ៉ាន់ក្រុមមុខតែម្ដងបងប្អូនទាំងគ្នាដែលខ្ញុំចូលទៅមើលដោយសារតែ App មួយហ្នឹងគឺគេចង់លក់អីវ៉ាន់បញ្ចុះតម្លៃដោយសារហេតុអីបានគេបញ្ចុះតម្លៃដោយសារតែគេចង់លៀងឃ្លាំងរបស់គេអញ្ចឹងណាបងប្អូនទាំងនេះហើយវ៉ាន់នៅក្នុងនឹងលយៗគឺរបស់ល្អរបស់គេបងប្អូនទាំងនេះមែនរបស់នេះទេគឺរបស់ល្អតែគេចង់ដូចជាប្រម៉ូទនៅអេបរបស់គេផងហើយគេចង់លៀងឃ្លាំងហាងរបស់គេផងអញ្ចឹងណាបងប្អូនទាំងនេះហ្នឹងហើយអូខេឥឡូវយើងទៅមើលទាំងអស់គ្នាអូខេអញ្ចឹងបងប្អូនទាំងនេះអាចធ្វើការចុចចូលពាក្យថារបស់ខ្ញុំហ្នឹងហើយអញ្ចឹងបងប្អូនទាំងនេះអាចធ្វើការដាក់លេខកូដអ្នកណែនាំនៅខាងក្រោមនេះទៅលេខកូដរបស់ខ្ញុំគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញនៅលើវីដេអូមួយនឹងតែម្ដងតែឥឡូវខ្ញុំឲ្យបងប្អូនទាំងគ្នាទៅមើលអីវ៉ាន់ដែលខ្ញុំទទួលបានជាមួយនឹងកម្មវិធីហ្នឹងតែជាអីវ៉ាន់នេះគេអញ្ចឹងខ្ញុំនឹងមានវីដេអូបង្ហាញបងប្អូនទាំងគ្នាដែលខ្ញុំទៅយកអីវ៉ាន់ពីគេអញ្ចឹងណាអូខេហ្នឹងហើយនេះគឺជាអីវ៉ាន់ដែលខ្ញុំទទួលបានពី App មួយនេះដែលមានឈ្មោះនៅខាងលើនេះហ្នឹងហើយគឺការបញ្ចុះតម្លៃហើយនេះគឺជាសម្រាប់នេះកដោរបស់គេសម្រាប់គេបញ្ចុះតម្លៃរដូវកាលបុណ្យចូលឆ្នាំចិនណាបងប្អូនទាំងគ្នាដែលយើងសានចិននៅខាងមុខនេះអូខេអញ្ចឹងគឺខ្ញុំបានមកដំបូងគឺខ្ញុំស្គាល់ពី App តាម App Note មកនេះថាគឺជា App ខ្មែររបស់យើងហើយ App មួយនេះក៏បាន support ទៅលើ App Note ដែរអញ្ចឹងយើងចូលទៅក្នុង App Note របស់យើងមកបងប្អូនទាំងគ្នានឹងឃើញនៃការបញ្ចុះតម្លៃហីអញ្ចឹងខ្ញុំបានដំឡើងជាមួយនឹង App មួយហ្នឹងនៅក្នុង App Note ដែរឥឡូវអីវ៉ាន់មួយហ្នឹងគឺខ្ញុំបានទទួលបាននៅក្នុងដៃរបស់ខ្ញុំហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាចង់ដឹងមែនអត់ថាអីវ៉ាន់នៅក្នុងហ្នឹងគឺជារបស់អ្វីអូខេគឺខ្ញុំកំងដូចជាដៃហ្គេមបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការកំងអីផ្សេងផ្សេងទៀតបានព្រោះឯងមិនមានតែដៃហ្គេមមួយហ្នឹងទេឥឡូវខ្ញុំសុំធ្វើការបើកសិនអូខេនេះបងប្អូនទាំងគ្នាកប់ស្រីតែម្ដងសម្រាប់បងប្អូនទាំងគ្នាដែលលេងជាមួយ Free Fire PUBG វ៉ាន់កប់ស្រីតែម្ដងនេះគឺជាវ៉ាន់មួយហ្នឹងដែលខ្ញុំបានកំងពី App មួយហ្នឹងដែលគេបានបញ្ចុះតម្លៃគឺបងប្អូនទាំងគ្នាមិនអស់សំបីតែ100គាត់តែបងប្អូនទាំងគ្នា
អត់តែថ្លៃសេវាដែលគេដឹកជញ្ជូនមកសម្រាប់អ្នកតាមខេត្តប្រហែលជា2ដុល្លារអស់ហើយបងប្អូនទាំងគ្នាសម្រាប់ខ្ញុំនៅភ្នំពេញតែម្ដងគឺខ្ញុំអស់តែ1ដុល្លារទេព្រោះខ្ញុំទើបតែយកមកដល់មិញហ្នឹងដែលមកដល់ផ្ទះចឹងខ្ញុំចង់បង្ហាញទៅកាន់បងប្អូនទាំងគ្នាព្រោះយប់មិញខ្ញុំដាក់កំងខ្ញុំដាក់លេខទូរស័ព្ទរបស់ខ្ញុំដាក់ទីតាំងរបស់ខ្ញុំទៅគេនឹងតែសួរយើងហើយក្រុមហ៊ុនគេតំណែងមកយើងប្រហែលជា10នាទីគេតំណែងមកយើងតែម្ដងអូខេអីវ៉ាន់នេះហ្វ្រីគឺខ្ញុំអត់មានចំណាយសំបីតែ1កាក់1សេនទៅលើអីវ៉ាន់មួយហ្នឹងគឺខ្ញុំអស់តែថ្លៃសេវារបស់គេគឺប៉ុណ្្នឹងគឺយើងគិតថាវាហ្វ្រីសម្រាប់យើងហើយអូខេគឺខ្ញុំទំឡើងទៅយើងមិញហ្នឹងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាចង់ដឹងថាវាកប់សេរីប៉ុណ្ណាឥឡូវយើងទៅមើលទៅអស់គ្នាទៀតអូខេបងប្អូនទាំងគ្នានេះគឺជាអីវ៉ាន់មួយហ្នឹងសុតសុតតែម្ដងបងប្អូនទាំងគ្នាគ្មានអស់សំបីតែ100គឺខ្ញុំទទួលបានហើយអូខេអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចង់បានគឺបងប្អូនទាំងគ្នាអាចតាមដាននៅវីដេអូមួយនេះគឺខ្ញុំប្រាប់ពីរបៀបដែលធ្វើការម៉េចគឺបានរបស់ហ្វ្រីចុះឈ្មោះម៉េចហើយដាក់ទីតាំងយើងម៉េចទើបយើងទទួលបានរបស់ចឹងហ្វ្រីចឹងណាអូខេនេះសម្រាប់អ្នកដែលលេងហ្គេមអូខេគឺមានតែប៉ុណ្ណឹងទេវីដេអូមួយនេះយើងទៅចូលទៅក្នុងនៃការដាក់ជាមួយទីតាំងហើយលេខទូរស័ព្ទបងប្អូនគ្នាអូខេខ្ញុំមានតែប៉ុណ្ណឹងទេតោះបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាបានមើលនៅវីដេអូនៃការទទួលអីវ៉ាន់របស់ខ្ញុំហើយឥឡូវខ្ញុំមកប្រាប់យើងពីរបៀបធ្វើការបំពេញអាស័យដ្ឋាននៃការចុះឈ្មោះដើម្បីទទួលបានអីវ៉ាន់ហ្វ្រីចេញពី app Tnato មកវិញហើយ app Tnato ដូចថាតែគេបាន support អញ្ចឹងណាហ្នឹងហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់បានធ្វើការចុះឈ្មោះរួចអូខេអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាមកដល់ទម្រង់ home មួយនេះបងប្អូនទាំងគ្នាច្បាស់ជាឃើញទម្រង់ home មួយហ្នឹងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាធ្វើការចុចមកចំណុចនេះគឺចំណុចខាងក្រោមដែលមានសញ្ញាត្រង់ជ្រុកនេះដូចថាខ្ញុំគួរច្បាស់ទេអូខេនេះសញ្ញាត្រង់ជ្រុកដែលគេដាក់អក្សរក្តៅក្តៅហ្នឹងបងប្អូនទាំងគ្នាចុចទៅលើរូបឡើងហ្នឹងមកហើយបងប្អូនទាំងគ្នាច្បាស់ជាឃើញនេះនៅទម្រង់ខាងលើនេះដែលគេដាក់នៅទម្រង់ខាងលើហ្នឹងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាអូសនិយាយទៅយើងដៃយើងអូសមកនេះបងប្អូនទាំងគ្នានេះឃើញទេគេថាដាក់ចូលមើលតំណែងនឹងឈ្នះ9999កាក់ហ្នឹងអូខេគឺនិយាយទៅគឺគេហ្វ្រីតំណែងល្អល្អហ្មងអូខេឥឡូវយើងធ្វើការចូលទៅក្នុង app មួយហ្នឹងហ្នឹងហើយសម្រាប់បងប្អូនតោះគ្នាដែលកត់ចង់ដំឡើង app មួយហ្នឹងក៏បានដែរគ្រាន់តែបងប្អូនតោះគ្នាធ្វើការនេះមកនេះបងប្អូនតោះគ្នាគឺគេហ្វ្រីតំណែង4មុខនេះដែលឲ្យបងប្អូនតោះគ្នាអាចធ្វើការកម្មង់បានដោយមិនអស់លុយសំបីតែ1កាក់មួយសែនគឺគេដាក់នៅក្នុងហ្នឹងអញ្ចឹងណាអូខេគឺគេដាក់00ដុល្លារហើយនេះខ្លាញ់ហ្វ្រីហើយនេះអីវ៉ាន់នេះខ្ញុំបានកម្មង់មិញបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាច្បាស់ជាឃើញដៃហ្គេមអូខេអញ្ចឹងសម្រាប់អីវ៉ាន់ទាំងអស់ហ្នឹងគឺបងប្អូនទាំងគ្នាដែលគាត់លេង app ហ្នឹងគឺទទួលបានតែ1ទេបងប្អូនទាំងគ្នាគឺមិនអាចទទួលបានច្រើនទេក្នុងម្នាក់ទទួលបានតែ1របស់ឬក៏អីវ៉ាន់ទេមិនថាបងប្អូនទាំងគ្នាប្រើប្រព័ន្ធពួកAndroid ឬក៏ iPhone គឺបងប្អូនទាំងគ្នាអាចធ្វើការដំឡើងបានទាំងអស់អញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការមកចូលមើលតំណែងនៅក្នុងនឹងបានគឺវាមានតំណែងនៃការបញ្ចុះតម្លៃច្រើនមែនទែនមិនថាដូចជាដូចទូរស័ព្ទមិនថារបស់របរហើយក៏ខ្ញុំមិនប្រម៉ូទអីគេដែរដោយសារតែ app មួយហ្នឹងគេបានឲ្យរបស់ free អញ្ចឹងក៏នេះអញ្ចឹងណាបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាអាចមើលកន្លែងនឹងបានបងប្អូនទាំងគ្នាឆ្លាញ់មួយណាបងប្អូនទាំងគ្នាអាចធ្វើការកម្មង់បានគ្រាន់តែចុចទៅលើកន្លែងនេះទីងទៅអត់គិតខ្លាំងទៅគឺវានឹងនាំបងប្អូនទាំងគ្នាឲ្យទៅដំឡើង app របស់គេហើយអញ្ចឹងបងប្អូនទាំងគ្នាចូលទៅកាន់ជ្រោមទៅឬក៏បងប្អូនទាំងគ្នានឹងឲ្យចូលទៅកាន់ជ្រោមគឺវាឲ្យទាញតាមជ្រោមខាងលើទាញតាមជ្រោមខាងក្រោមបងប្អូនទាំងគ្នាអាចចូលទាញទៅកាន់ Play Store អញ្ចឹងណាអូខេចឹងបងប្អូនដល់គ្នាអាចដំឡើងទៅដោយសារតែខ្ញុំបានដំឡើង app នឹងរួចអញ្ចឹងខ្ញុំអត់ត្រូវការដំឡើងទៀតទេអញ្ចឹង app នឹងគឺ free ពិតប្រាកដអូខេអញ្ចឹងបងប្អូនដល់គ្នាបានដំឡើងរួចគឺវានឹងឲ្យបងប្អូនដល់គ្នាធ្វើការដាក់ជាមួយលេខទូរស័ព្ទហើយដាក់ឈ្មោះបងប្អូនដល់គ្នាពិតប្រាកដទៅហើយដាក់ទីតាំងបងប្អូនដល់គ្នាទៅគឺគេដាក់អក្សរខ្មែរទេបងប្អូនដល់គ្នាអញ្ចឹងបងប្អូនដល់គ្នាអាចធ្វើការយកទទួលអីវ៉ាន់នឹងដោយឥតគិតថ្លៃតែម្ដងអូខេហ្នឹងហើយគ្រាន់តែខ្ញុំចង់បញ្ជាក់ទៅកាន់បងប្អូនដល់គ្នាតែប៉ុណ្ណឹងហើយសម្រាប់បងប្អូនទាំងគ្នាដែលចង់កម្មង់របស់របរឬក៏អីវ៉ាន់នៅក្នុងនឹងគឺបងប្អូនទាំងគ្នាអាចកម្មង់បានអញ្ចឹងសម្រាប់អ្នកតាមខេត្តប្រហែលជា2ថ្ងៃទៅ3ថ្ងៃទើបទទួលបានអីវ៉ាន់សម្រាប់ខ្ញុំនៅភ្នំពេញស្រាប់អញ្ចឹងគឺឆាប់ទេបងប្អូនទាំងគ្នាគឺតែ1ថ្ងៃទេគឺខាងក្រុមហ៊ុនគេដឹកឲ្យយើងតែម្ដងអញ្ចឹងបើសិនយើងឆ្ងាយគេគិតតាមឆ្ងាយបើយើងចិត្តគេគិតយើងតាមចិត្តអញ្ចឹងបងប្អូនទាំងគ្នាដោយសារតែឆ្ងាយលុយសេវាក៏អស់
រៀងច្រើនទៅតាមនឹងដែរបើសិនបងប្អូនបងប្អូនចិត្តហ្នឹងហើយគឺគេគិតថ្លៃសេវាតាមនឹងអញ្ចឹងណាហើយនេះគឺសិតជាអ្នកទទួលបានរបស់ free ទាំងអស់ហ្នឹងដែលមាននៅខាងលើ4មុខហ្នឹងបងប្អូនបងប្អូននេះបងប្អូនបងប្អូនចូលឲ្យ free មកនេះគេដាក់ទំនិញ free នេះបងប្អូនបងប្អូនឃើញទេចាំបងប្អូនបងប្អូនអស់មកចាំបងប្អូនបងប្អូនស្រឡាញ់ជាប្រភេទដែលកៅបរិចទូរស័ព្ទយើងមើលទៅបរិចហើយឬក៏ទូសម្រាប់ដាក់របស់របរបងប្អូនបងប្អូនក៏អាចកំងបានដែរឬក៏ជាដៃហ្គេមហ្នឹងឯងខ្ញុំកំងដៃហ្គេមបងប្អូនបងប្អូនអូខេចឹងជាមួយនឹងការចោះឈ្មោះគឺខ្ញុំអត់បានថតឲ្យបងប្អូនបងប្អូនបានមើលហ្នឹងឯងសូមអធិស្ឋានផងកន្លែងហ្នឹងគឺខ្ញុំហ្នឹងឯងចឹងសង្ឃឹមថាបងប្អូនបងប្អូននឹងចេះតែខ្លួនឯងទៅដោយសារគេដាក់អសរខ្មែរទេគេគ្រាន់តែឲ្យបងប្អូនបងប្អូនភ្ជាប់ជាមួយលេខទូរស័ព្ទដៃហើយឈ្មោះបងប្អូនបងប្អូនពិតប្រាកដហើយបងប្អូនបងប្អូនដាក់ជាមួយទីតាំងបងប្អូនបងប្អូនកំពុងរស់នៅគឺបងប្អូនបងប្អូននឹងទទួលបានអីវ៉ាន់ហ្នឹងហើយដល់ដៃបងប្អូនបងប្អូនតែម្ដងទាំងអីវ៉ាន់ទាំងអស់ហ្នឹងគឺគេហ្វ្រី14មុខហ្នឹងទេហើយអីវ៉ាន់ខាងក្រោមសិតជាអីវ៉ាន់ដែលគេត្រូវលក់លៀងឃ្លាំងហើយគេបញ្ចុះតម្លៃច្រើនមែនទែនចំពោះបងប្អូនបងប្អូនគេបញ្ចុះតម្លៃរហូតពាក់កណ្ដាលទំនិញហ្នឹងអញ្ចឹងណាដូចជាតំណែងដូចជាដងថតនេះគឺតម្លៃវា14អញ្ចឹងគេបញ្ចុះមក7ដុល្លារអញ្ចឹងបងប្អូនអ្នកគ្នាអាចមើលបានហើយបងប្អូនអ្នកគ្នាមើលតាមនឹងទៅគឺតម្លៃបងប្អូនអ្នកគ្នាចង់បានមួយណាក៏បានដែរគឺទាំងអស់នេះគឺទិញលុយយើងតែម្ដងគឺយើងអត់អាចយកហ្វ្រីបានទេគឺគេហ្វ្រីតែចំនួន4មុខខាងលើនេះទេសូមបញ្ជាក់ទៅដល់បងប្អូនអ្នកគ្នាកន្លែងហ្នឹងហ្នឹងហើយកុំឲ្យបងប្អូនអ្នកគ្នាថារបស់ហ្វ្រីហ្វ្រីទាំងអស់អញ្ចឹងណាមិនមែនទេគឺគេហ្វ្រីតែ4មុខហ្នឹងទេអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះបើសិនជាបងប្អូនទាំងអស់គ្នានឹងមានចង្អល់អាចខមមិនខាងក្រោមវីដេអូរបស់ខ្ញុំបានគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកមេលទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់អ្នកថ្មីកុំភ្លេចជួយចុចប៊ូតុង Subscribe ហើយជួយ Like ជួយ Share នៅវីដេអូមួយនេះម្នាក់មួយផងអូខេជួបគ្នានៅវីដេអូដែលថ្មីទៀត